ញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូន Brother and Sister ទាំងអស់គ្នាពិសេសអ្នកស្រឡាញ់បច្ចេកវិទ្យាបាទវិលត្រឡប់ជួបគ្នាសាជាថ្មីនៅក្នុងវីដេអូថ្មីជាមួយខ្ញុំបាទ Will Won បាទនេះគឺយើងទៅនិយាយអំពី smartphone ដែលគ្រងនឹងចេញរបស់ក្រុមហ៊ុន Huawei គឺជា Huawei P50 Pro Plus បាទអញ្ចឹងសម្រាប់ Huawei P50 Pro Plus នៅឆ្នាំនេះបាទគឺបានបែកធ្លាយនៅ spec មួយចំនួនហើយទោះបីជាវាមិនទាន់ប្រកាសចេញជាផ្លូវការក៏ដោយអ្នកទាំងអស់គ្នាបានឃើញនៅការ trailer នៅវីដេអូបង្ហាញអំពីទម្រង់កាមេរ៉ានិងផ្នែកខាងក្រោយរបស់ Huawei P50 series ដែលមាន P50 ធម្មតា P50 Pro និង50 Pro Plus មកសម្រាប់វីដេអូនេះខ្ញុំសូមទៅនិយាយអំពី spec មួយចំនួនដែលបានបែកធ្លាយអំពី Huawei P50 Pro Plus 5G ដែលជា smartphone កំពូលត្រកូល P បាទថ្មីដែលគ្រោងនឹងចេញនៅពេលឆាប់ៗខាងមុខនេះអញ្ចឹងនិយាយអំពីអេក្រង់របស់វាវាអាចមានអេក្រង់ប្រភេទកោងទាំង4កែមតែម្ដងដូចជា Huawei P40 Pro Plus ដែរបាទជាមួយអេក្រង់ល្អប្រភេទ OLED និងពេញកែមល្អជាមួយល្បឿនអេក្រង់ 120Hz refresh rate បាទទំហំអេក្រង់អាចលូតដល់ 6.7 inch ជាមួយនឹង resolution ហ្នឹងគឺ Quad HD Plus បាទកម្រិតបង្ហាញយ៉ាងច្បាស់កប់ល្អជាមួយកម្រិត PPI ក៏ច្បាស់និងមានបច្ចេកវិទ្យា scan រៀបណែនលើអេក្រង់សម្រាប់ទូរស័ព្ទដែរនេះនឹងអាចមានកាមេរ៉ាខាងមុខប្រភេទលិនទំលុះអេក្រង់តែមួយគ្រាប់នៅចំកណ្ដាលឆ្ងាស់មិនដូចជា Huawei P40 Pro Plus នៅឆ្នាំ2020នោះទេវាបំពាក់មកជាមួយនឹង Android 11ហើយ chipset នេះជាប្រភេទ Kirin 9000 5G ទំហំ5 nanometer ជាមួយនឹងប្រព័ន្ធប្រតិបត្តិការប្រភេទ Harmony OS ថ្មីរបស់ Huawei បាទអញ្ចឹងសម្រាប់កម្លាំងម៉ាស៊ីនរបស់វានឹងគឺជាកម្លាំងម៉ាស៊ីនដ៏កប់បាទខ្លាំងនឹងទាន់សម័យសម្រាប់ឆ្នាំ2021នេះហើយហើយសម្រាប់ RAM របស់វាអាចលូតដល់ 12GB ជាមួយនឹងអង្គផ្ទុកទិន្នន័យ ROM នឹងគឺដល់ទៅ 512GB សម្រាប់ model P50 Pro Plus បាទសម្រាប់ប្រព័ន្ធប្រតិបត្តិការ Harmony OS នេះវាជំរុញឲ្យ smartphone នេះមានសមត្ថភាពកាន់តែខ្លាំងសម្រាប់ការអូសការប្រើប្រាស់ទូទៅក៏ដូចជាជំនួយសម្រាប់ការប្រើកាមេរ៉ានិយាយអំពី smartphone ដែលមានកាមេរ៉ាថតច្បាស់បំផុតនៅឆ្នាំ2020គឺបានពានរង្វាន់ទៅលើ Huawei P40 Pro Plus និង Mate 40 Pro Plus បាទអញ្ចឹងសម្រាប់លិន Leica ដែលបំពាក់នៅលើ smartphone series ឆ្នាំថ្មីរបស់ Huawei គឺពិតជាមានសមត្ថភាពថតរូបភាពបានត្រឹមត្រូវស្អាតខ្លាំងមែនទែនបាទវាឈរនៅលើតារាងកំពូលតែម្ដងអញ្ចឹងសម្រាប់ឆ្នាំនេះក៏ក្រុមហ៊ុន Huawei បានធ្វើការសហការជាមួយ Leica ដែរបំពាក់ជាមួយនឹងលិនដ៏ល្អនៅលើ P50 Pro Plus របស់ខ្លួនវាអាចមានកាមេរ៉ាខាងក្រោយដល់ទៅ4គ្រាប់បាទហើយកាមេរ៉ាគោលលូតដល់50មេហ្គាពិកសែលហើយវាអាចមានសមត្ថភាព zoom optical នឹងបានដល់12ដងឯនោះបាទខ្លាំងមែនទែនជាមួយនឹងការ zoom ប្រភេទ digital បានដល់ទៅ120ដងបាទអញ្ចឹងគឺពិតជាមានសមត្ថភាពខ្លាំងសម្រាប់ការ zoom អមជាមួយនឹងប្រព័ន្ធប្រតិបត្តិការ Harmony OS ថ្មីរបស់ខ្លួនគឺវារឹតតែធ្វើឲ្យកាមេរ៉ានេះ zoom ដល់ឋានត្រចានយ៉ាងពិតប្រាកដបាទកាមេរ៉ាខាងមុខប្រភេទ lens ទម្លុះអេក្រង់ចំកណ្ដាលឆ្ងាស់អាចមានទំហំ32 megapixel ហើយសម្រាប់កាមេរ៉ាខាងមុខខាងក្រោយរបស់វាគឺមានសមត្ថភាពថតវីដេអូក្នុងកម្រិត 4K និង60 frame ជាមួយមុខងារទប់លំនឹង OIS និង EIS time ទៀតផងអញ្ចឹងខ្ញុំសង្ឃឹមថា smartphone Huawei P50 Pro Plus នេះគឺជាទូរស័ព្ទដែលមានកាមេរ៉ាល្អបំផុតសម្រាប់ smartphone នៅឆ្នាំ2021នេះទៅចុះបាទខ្ញុំពិតជាស្រឡាញ់នៅទម្រង់កាមេរ៉ាបែបរង្វង់លូឬក៏ឌួងច័ន្ទរបស់រចនាប័ទ្មកាមេរ៉ា Huawei P50 Pro Plus នេះណាបាទអញ្ចឹងយើងរងចាំមើលទាំងអស់គ្នានៅវត្តមានចេញជាផ្លូវការថាតើលក្ខណៈសម្បត្តិរបស់វាដូចដែលបានបែកធ្លាយឬមួយក៏យ៉ាងណាខ្ញុំពិតជាចង់ឃើញមែនទែនសម្រាប់ smartphone មកពីក្រុមហ៊ុនកើកើនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាមួយចំនួនអ្នកស្រឡាញ់ smartphone ក៏គាត់ប្រកាសជាចង់ឃើញនៅ smartphone កំពូលរបស់ក្រុមហ៊ុនកើកើដែរអញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមធ្វើការបញ្ចប់ត្រឹមនឹងសូមគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត Bye bye